បាទពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំមកសូមជូនព័ត៌មានក្រុមចំណងជើងខាក្រៅពីមុខសំដែងរឿងបាអ្នកស្រីបានារីរាត់គុណធាបានំបាកូនប្រមុខស្រុកខ្មែរដើម្បីធ្វើរឿងមួយនេះបាអ្នកគ្រប់តរបានបង្ហាញអារម្មណ៍រំភើបបាទក្រោយឃើញបាវត្តធូដែលមាន របរអតីតបដារាបបសម្ដែងតែមានមុខបក្រឡងអ្នកស្រីនារីរតគុន្ធានៅប្រទេសកម្ពុជាដើម្បីត្រៀមខ្លួនថតរឿងភៀកខ្នាតធំបាអប្សរាមហាអង្គបានផលិតបាតកោដល់បីលោកបបវៃសម្អាងជាអ្នកលើកបាដម្បងនៅក្នុងខែគំប្រែនេះ ជាជាថាអ្នកគមត្រប្រកាសជាបានជ្រាបដូចបងហើយថាអតីតតារាសម្ដែងអ្នកមានឈ្មោះបងសំលេងកាលពីកំឡុងឆ្នាំ90អ្នកស្រីបាននិរិយរត់សន្ធាត្រៀមបង្ហាញបាទវត្តមាននៅក្នុងភៀវជនខ្នាតធំរបស់ទូរទស្សន៍ហងមៀក្រៅពីបាទអ្នកស្រីបានបងបងហាត់ក្លួនចេញពីអាជីពបាទចេះទៅរស់នៅសហរដ្ឋអាមេរិក អរជាពរជាច្រើនឆ្នាំអ្វីដែលចាប់អារម្មណ៍សម្រាប់ដំណើរមកស្រុកកំណើតលើកនេះអតីតតារាសម្ដែងដែលមានឈ្មោះល្បីល្បាញរូបនេះបានធ្វើឲ្យអ្នកដំណើរមកជាមួយនឹងកូនប្រដាកតាមគម្រោងអ្នកស្រីនាងនោមកូនប្រុសមកដើកកំសាន្តតាមតំបន់រមណីយដ្ឋាននានានៅស្រុកខ្មែរដែលមានដូចជាតំបន់មតសម្បត្តិខេត្តសិមរៀបនិងពោធិសាត់ជាដើម អង្គក្រុមប្រងបកូនប្រុសរបស់អ្នកស្រីមកស្រុកខ្មែរតែរយៈពេលបា2សប្តាហ៍តែប៉ុណ្ណោះបើការលិញមុខនៅក្នុងស្រុកគំណើតជាពិសេសនៅក្នុងថ្ងៃសំដែងខ្នាតធំរបស់អ្នកស្រីបាននារីរតគុធាបានធ្វើឲ្យមហាជនបាពិសេសអ្នកគាំទ្រធ្លាប់បានស្គាល់សមត្ថភាពសំដែងរបស់អ្នកស្រីកាលពីរីរីនឹងតន្តឹងរងខើញតតិកសល បានសម្ដែងសាច់ជាតិថ្មីរបស់អ្នកស្រីក្រោយបាខានអររយៈពេជជាង20ឆ្នាំបាទជាមួយគ្នានេះក៏មានការសរសើរថាទោះមានវ័យជាង50ឆ្នាំនិងមានកូនធំតន្តឹមនិងខ្លួនក្តីតែសម្រោះអតីតតារាសម្ដែងមករូបនេះនៅតែស្រស់ស្អាតនៅតែតាមវ័យបើមិនប្រែប្រួលពីមុនឡើយសូម្បីតែបារូបរាងមកក៏ស្ដាងស្អាត បាទទូរុននៅប្រទេសបាមមានអាកាសធាតុត្រជាក់ក្រៃនិរីរលកុនធាធ្លាប់ជាតារាសំដែងនឹងមានឈ្មោះលបៃលបាយទស្សវត90ចំនួនអ្នកស្រីបាទអំព័រទេវីពិសេសនឹង2ពិសេសពិរការនឹង60បាទលក្ខណានឹងកែកល្យានជាតាមបាទតែអ្នកស្រីបានបញ្ចប់អាជីពនេះក្រោយបាទមានស្វាមីនឹងកូនបាទនៅសហរដ្ឋអាមេរិក សប្តាហ៍នេះស្រីបាទមានហាងលក់សម្លៀកបំពាក់បាខ្មែរនៅទីនោះបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំអោយបងប្អូនរងចាំ YouTube មេត្តា Subscribe និង Like ទីកញ្ចានរបស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលាបាទ